សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់ប៉ៃលើប៊ីស្នីអ៊ីនសាយឌើគេបានប្រមាណថាកាឡាក់ស៊ីណូវ៉ាត្រាអាចរកចំណូលពី ផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាត្រូវបានគេធ្វើការប៉ាន់ប្រមាណថាអាចរកចំណូលបានមិនតិចឡើយពី1ថ្ងៃមួយថ្ងៃក៏ដូចជាមួយខែមួយខែស្របពេលដែលផលិតកម្មនេះបច្ចុប្បន្នមានចំនួនអ្នកចុចតាមដាន Subscribe ចំនួន 1.27 លានអ្នកទូរលេខត្រឹមពាក់កណ្ដាលខែកញ្ញាហើយមានអ្នកចុចចូលទស្សនានិងស្ដាប់បទចម្រៀងរបស់ផលិតកម្មសកម្ម រອບលៀនដងថែមទៀតផងក្នុងមួយថ្ងៃមួយថ្ងៃកាលពីចុងសប្តាហ៍មុនលោកយឹមតាស្រង់នាយកគ្រប់គ្រងទូទៅរបស់ផលិតកម្មទៅនឹងបានបញ្ចេញទូរលេខស្ដីអំពីអត្រាចំនួនដងនៃអ្នកចូលទៅចុចទស្សនាបទចម្រៀងទាំងឡាយដែលមាននៅក្នុងផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាក៏ដូចជាឆានែល YouTube កាឡាក់ស៊ីណូវ៉ាត្រាហើយត្រូវបានកត់ត្រាដោយប្រព័ន្ធគ្រប់គ្រងទិន្នន័យរបស់យូធូបតាមរបាយការណ៍ឆានែលរបស់ផលិតកម្មខាងលើនេះមានចំនួនដងនៃការចូលទស្សនាបទចម្រៀងទាំងអស់ចំនួនដល់ទៅ 4,494,024 ទូរលេខថ្ងៃទី10ខែកញ្ញាឆ្នាំ2020នេះគឺជាទូរលេខដ៏ខ្ពស់មួយសម្រាប់ឆានែល YouTube មានមូលដ្ឋាននៅក្នុងស្រុកយ៉ាងណាគេមិនទាន់ដឹងថាតើនេះគឺជាទូរលេខខ្ពស់ដាច់គេនៅកម្ពុជានៅឡើយនោះទេ ដោយសារតែมันមានរបាយការណ៍ដូចគ្នារបស់ឆានែល ប៉ុន្តែឯកសារយោងមួយចំនួនពីបរទេសបានបញ្ជាក់ក្នុងភាគរយច្រើនពីករណីដោយនៅក្នុងនោះគេអាចបានប្រមាណមើលថាផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាក្នុងមួយខែមួយខែចំនួនចន្លោះពី10,000 ទៅ20,000ដុល្លារជាងឯណោះក្នុងមួយខែសម្រាប់តែចំនួនពី ចាប៉ុតជាមិនធម្មតានោះទេនេះគឺជាតនន័យមួយចំនួនរបស់ផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាដោយក្នុងមួយថ្ងៃមួយថ្ងៃរកបានចន្លោះពី600ទៅ700ដុល្លារចំណែកឯមួយខែប៉ាន់ប្រមាណឃើញថាអាច10,000ទៅជាង20,000ដុល្លារឯណោះនេះគឺជាចំនួនមួយយ៉ាងច្រើនមែនទែនចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា